Radio Free Asia. តន្ត្រីជនជាតិថៃឈ្មោះវិរៈស៊ុំខ្វាំងខិតបានវិលត្រឡប់ទៅប្រទេសថៃវិញហើយនៅព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2014បន្ទាប់ពីជាប់ឃុំក្នុងប្រទេសកម្ពុជាអស់រយៈពេលប្រមាណ4ឆ្នាំការដោះលែងនេះធ្វើឡើងស្របពេលដែលរដ្ឋមន្ត្រីក្រសួងការបរទេសស្ដីទីថៃលោកសីហាស័កភួងកេតកែវមកទស្សនកិច្ចក្នុងប្រទេសកម្ពុជាកាលពីថ្ងៃអង្គារទី1ខែកក្កដាកំឡុងពេលនោះនាយករដ្ឋមន្ត្រីកម្ពុជាបានដាក់សំណើជាបន្ទាន់ថ្វាយព្រះមហាក្សត្រសូមព្រះរាជទានលើកលែងទោសទណ្ឌិតថៃរូបនោះភ្លាមៗហើយព្រះមហាក្សត្រខ្មែរបានព្រះរាជទានលើកលែងទោសដល់ទណ្ឌិតថៃម្នាក់នោះលោកវរៈស៊ុំខ្វាំងខិតមិនមានអត្ថាធិប្បាយយ៉ាងណានោះទេក្នុងពេលដែលលោកវិលត្រឡប់ទៅប្រទេសថៃវិញប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលខ្មែរអះអាងថាការដោះលែងនេះជាភារកិច្ចនៃការអនុវត្តទោសដោយមិនមាននិន្នាការនយោបាយឬមាននិន្នាការផ្សេងក្រៅពីកាតព្វកិច្ចយុត្តិធម៌នោះទេលោកវិរៈស៊ុំខ្វាំងខិតនិងសកម្មជនស្ត្រីម្នាក់ទៀតឈ្មោះរ៉ាត្រីបៃពោធនាបៃពូនត្រូវបានចាប់ខ្លួនកាលពីឆ្នាំ2010ពីបទលួចចូលទីលានយោធាកម្ពុជាក្នុងបំណងទុច្ចរិតនិងប្រមូលព័ត៌មានសម្ងាត់ប៉ះពាល់ដល់សន្តិសុខជាតិកម្ពុជាសកម្មភាពរបស់ពួកគេកើតឡើងក្នុងកំឡុងពេលមានចំនួនដែលថៃដណ្ដើមមកកាន់កាប់តំបន់ក្បែរប្រាសាទព្រះវិហាររបស់កម្ពុជាចំណែកឯអ្នកស្រីរ៉ាត្រីបៃពោធនាបៃពូនត្រូវដោះលែងកាលពីខែធ្នូឆ្នាំ2010ខ្ញុំមុំសុផុនវុទ្ធ្យុអាស៊ីសេរីក្រុងភ្នំពេញ